BINONE បានបើកផ្តើមព្រឹត្តិការណ៍មកកោ풋ซាល់លីក2021បានបញ្ចប់ការប្រកួតសំសមបន្ទុកសប្តាហ៍ទី6ហើយគណៈតំណាងក្រុមជូរូមបានសំដែងការគាំទ្រនិងកោតសរសើរចំពោះការរីកចំពលនេះដើម្បីលើកកម្ពស់ការអភិវឌ្ឍវិស័យបាល់ទាត់ក្នុងសាលកម្ពុជាឲ្យកាន់តែរីកចម្រើន កីឡាកតាំងលីខៀងប្រធានក្រុម Yanggang FT បានចាត់ទុកការប្រកួតពីរនេះគឺជាការផ្តល់ឱកាសឲ្យកីឡាករនិយមលេងបាល់ទាត់ទីលានតូចបានចូលរួមប្រកួតប្រជែងក្នុងបង្ហាញសមត្ថភាពពិសេសជំរុញឲ្យវិស័យបាល់ទាត់ក្នុងសាលកម្ពុជាកាន់តែរីកចម្រើនដោយបណ្ដាប្រទេសជិតខាងដែរកាលេចចាប់អារម្មណ៍លទ្ធផលការប្រកួតសប្ដាហ៍ទី6មានដូចជាក្រុម Yanggang FT យកឈ្នះក្រុម BA United 15-8ក្រុម Lotteing FC ឈ្នះ បាល់ទាត់ដំរី80ក្រុម Thai GSCBFC ឈ្នះ14ទល់នឹង0ក្រុម Downtown យកឈ្នះក្រុម Empire of Phonix 10ទល់នឹង4ក្រុម Wanda Sac ឈ្នះក្រុម Dick 88 8ទល់នឹង7ក្រុម Seven Fun Seven ឈ្នះក្រុម Avatar FC 8ទល់នឹង4និងក្រុម Silai យកឈ្នះក្រុម Nea Si 9ទល់នឹង6តាមការបញ្ជាក់របស់លោក Sat Seven ហើយកំសត់ដែលជាស្ថាបនិកពាននេះបានដឹងថានេះជាលើកដំបូងហើយដែលលោកឫបចំកម្មប្រកួតនេះឡើងក្នុងគូបំង្រងចូលរួមអភិវឌ្ឍវិស័យបាល់ទាត់ក្នុងសាស្ត្រកម្ពុជាពិសេសការប្រកួតការក្រៅសាលដើម្បីផ្ដល់ឱកាសឲ្យយុវជនចូលលេងការប្រកួតនៅមហាសមត្ថភាពកានតែច្រើនជាមួយការប្រកួតលក្ខណៈលីកក្នុងពានឧបវគ្គមករវុតសាលីក2021នេះ